សូមគ្រប់ជំរាបសួរបងប្អូនទាំងគ្នាការចូលមកកាន់ channel ពីសកុងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយសម្រាប់បងប្អូនដែលខ្សោយកម្លាំងគឺដាក់ទៅគឺដឹងតែអែមតែម្ដងបាទអញ្ចឹងជាពិសេសគឺបងប្អូនដែលគាត់តែងតែខ្សោយសមត្ថភាពលើភេទណាបងប្អូនសាកល្បងមើលបាទយើងជឿថានឹងទទួលបានផលជាក់ជាមិនខានប៉ុន្តែបញ្ជាក់បន្តិចណាចំពោះបងប្អូនខ្លះគាត់តែនិយាយថាប្រើទៅបានផលមែនអត់ណាប្រើទៅដឹងបានផលមែនអត់បើសួរបញ្ជាក់ហាក់បីដូចជាថ្នាំដែលខ្ញុំផ្សាយហ្នឹងគឺថ្នាំទើបអញ្ចឹងណាអូខេអញ្ចឹងវាមិនមែនបែបហ្នឹងទេណាបងប្អូនព្យាយាមខ្លួនឯងខ្លះទៅមិនមែនថាបងប្អូនដាក់តែម្ដងចង់ឲ្យខ្លាំងដូចដំរីសាហ្មងទេអូខេណាអញ្ចឹងគឺបងប្អូនព្យាយាមសាកល្បងបងប្អូននឹងទទួលបានផលជាក់ជាពុំខានបាទរូបមន្តថ្ងៃនេះទី1គឺយើងប្រើទឹកដោះគោឆៅណាទឹកដោះគោឆៅមួយឬក៏2កំប៉ុងតាមដែលយើងហូបអស់បើសិនជាយើងពូកែហូបចង់ឲ្យខ្លាំងដាក់2កំប៉ុង3កំប៉ុងក៏បានដែរបាទ2កំប៉ុង3កំប៉ុងក៏បានដែរព្រោះទឹកដោះគោឆៅប្រហែលប៉ុណ្ណេះគឺតិចតិចទេអញ្ចឹងយើងដាក់1កំប៉ុងឬក៏2កំប៉ុង1កំប៉ុងបងប្អូនដាក់ពងមាន់យក2គ្រាប់មក1កំប៉ុង2គ្រាប់1កំប៉ុង2គ្រាប់យើងដាក់ប៉ុន្តែយើងយកតែក្រហមណាយកអាក្រហមអាសគឺយើងចោលដោយសារវាមានជាតិឆ្អាបហើយបើសិនណាពងមាន់យើងទិញគេទៀតអានឹងវារឹតទៅឆ្អាបហ្នឹងឯងអញ្ចឹងយើងយកអាពងមាន់ស្រែបាទពងមាន់ស្រែគឺយើងយួរវាមកហើយគឺដឹងតែខ្លាំងតែម្ដងបងប្អូនសាកមើលបាទហើយបើសិនណាយើងចង់ផ្អែមយើងថែមស្ករសតិចមកគឺអស្ចារ្យមែនទែនរូបមន្តមួយហ្នឹងបងប្អូនពិសាទៅគឺមានកម្លាំងតែម្ដងហើយចំពោះបងប្អូនដែលចាស់ខ្លះគាត់ខ្សោយកម្លាំងបែបខ្សោយកម្លាំងហ្មងបាទខ្សោយកម្លាំងមិនចាំបាច់តែជំនួយផ្លូវភេទទេរូបមន្តមួយនេះសម្រាប់បងប្អូនខ្លះដែលគាត់ខ្សោយកម្លាំងតាមបែបធម្មជាតិធ្វើការទៅអត់សូវមានកម្លាំងកំហែងហូបហើយប៉ុន្តែមិនសូវមានកម្លាំងកំហែងធ្វើប្រភេទរូបមន្តមួយនឹងពិសាបាទពិសាពេលព្រឹកក៏បានពេលល្ងាចក៏បានសម្រាប់បងប្អូនដែលចង់បើកម្លាំងបងប្អូនពិសាពេលព្រឹកទៅបាទមុនពេលចេញធ្វើការហ្នឹងដាក់សុទ្ធ2គ្រាប់យកអាក្រហមមកហើយពងហើយទឹកដោះគោឆៅឬក៏ទឹកដោះគោស្រស់ក៏បានដែរយើងប្រើវាប្រហែលជាកន្លះកែវមកកែវមកក៏បានដែរដាក់មើលបាទមានកម្លាំងព្រឹសតែម្ដងអូខេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះរាល់ចម្ងល់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានណាសូមអរគុណ